ឡើយខ្ញុំមកដើរលេងនៅវត្តការតៈទេហើយជប៉ុនក្រុមជប៉ុនចូលវត្តការតៈហើយរែកកំពុងតែនាំអ្នកថាវត្តការតៈនៅវត្តការតៈនៅនេះជាគួរឲ្យវត្តការតៈជាប់ផងដែរណាThank you.
จอดអាយចោលចោលដែរមិនគេយកជោគជ័យអាយចោលចោលទេហើយសាកមួយដែរនេះគឺថ្មគិតទៅយកចោលបោះមួយពីរអីអូជោគជ័យអ
ពើហ្នឹងគឺរឿងទៅមែនThank you.
ាទ្វាកាលណាមានទីតាំងទីណាOh, boy.